ខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទុកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាភ្លៀងធ្លាក់ខ្លាំងនៅ Novel Selang មនុស្សរាប់រយនាក់ត្រូវបង្ខំឲ្យជំនះចេញបាទមកភ្លៀងធ្លាក់យ៉ាងគំហុកបាទគឺបានវាយប្រហារផ្នែកខ្លះនៃប្រទេស Novel Selangដោយបង្ខំមនុស្សរាប់រយនាក់ជំនះចេញពីផ្ទះរបស់ពួកគេបាទមកភ្លៀងធ្លាក់យ៉ាងគំហុកបាទគឺបានវាយប្រហារផ្នែកខ្លះនៃប្រទេសណូវែលសេឡង់បាទដោយបង្ខំឲ្យមនុស្សរាប់រយនាក់ជំនះចេញពីផ្ទះរបស់ពួកគេដើម្បីទៅកាន់ទីកន្លែងមានសុវត្ថិភាពបាទនេះបើតាមប្រភពព័ត៌មានពី Reuters បាទមកទីក្រុងនីសានបាទ Nelson បាទដែលស្ថិតនៅភាគខាងជើងនៃកោះខាងត្បូងបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតខណៈពេលពលរដ្ឋជាង400គ្រួសារត្រូវបានជម្លៀសចេញបាទហើយមួយទីតាំងបាទមួយចំនួនទៀតបាទទីតាំងមួយចំនួនទៀតបានប្រកាសថាគ្មានសុវត្ថិភាពមិនអាចរស់នៅដោយសារតែភ្លៀងធ្លាក់ខ្លាំងបាទបាទទីភ្នាក់ងារអូតូនិយមរបស់ណូវែលសេឡង់បានឲ្យដឹងថាទីក្រុង Nelson បាទមានភ្លៀងធ្លាក់កម្រិត172មីលីម៉ែត្រ 6.8 អ៊ីនបាទចាប់តាំងពីថ្ងៃអង្គារបាទដែលច្រើនជាង2ដងនៃបរិមាណទឹកភ្លៀងបាទជាមធ្យមក្នុងខែសីហាបាទហើយឃើញទឹកភ្លៀង190មីលីម៉ែត្រផ្សេងត្រូវបានគេរំពឹងថានឹងធ្លាក់នៅតំបន់ភ្នំបាទនៅជិតទីក្រុង Nelson នៅថ្ងៃបន្ទាប់បាទមកគួរឲ្យដឹងដែរថាភ្លៀងធ្លាក់ខ្លាំងនេះក៏ដោយក៏បានវាយប្រហារទៅលើកោះខាងជើងរបស់ប្រទេសណូវែលសេឡង់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទដោយទីក្រុង